ទស្សនវិជ្ជាទីមត្រីប្រធានាធិបតីអាមេរិកបច្ចុប្បន្នលោកដូណាល់ត្រាំកំពុងត utorial រងការរិះគន់យ៉ាងខ្លាំងពាក់ព័ន្ធការជាឫជនចាញ់ពីមន្តីប៉ែនពេលខ្លួនកំពុងមានផ្ទុកមេរោគ COVID-19 គណៈតំណាងឡាននិងគងកាពីត្រូវបានណែនាំឲ្យធ្វើតេស្តនិងចាត់តាំងលេខ ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែលលងាចថ្ងៃអាទិត្យម៉ោងនៅវ៉ាស៊ីនតោនបានធ្វើដំណើរចេញពីមន្ទីរពេទ្យយូធេអវទារិតដែលស្ថិតនៅក្នុងទីក្រុងបេធីស្កានៃរដ្ឋមារីឡែនជាកាន់ឡៃដេឡូកំពុងទទួលបានការព្យាបាលជំងឺកូវីដ -19 មួយរយៈពេលខ្លីដែលលោកបានជិះនៅក្នុងរថយន្តមួយគ្រឿងរួចលើកដៃក្រវីដាក់អ្នកគាំទ្ររបស់លោកដែលប្រមូលផ្តុំគ្នានៅខាងក្រៅមន្ទីរពេទ្យតុងវើរបស់លោកប្រធានាធិបតីបាត់នេះបានបង្កអ ਾਇ មានការរិះគន់ពីសំណាក់សហគមន៍វិជ្ជាជីវៈយ៉ាង ចាស់ដៃដោយពួកគេចាត់ទុកថាលោកត្រាំកំពុងតែធ្វើឲ្យអ្នកតន្ត្រីមានគ្រោះថ្នាក់នេះបើតាមការចេញផ្សាយដល់ស្ថាប័នមាន CNA នៅប្រាក់ថ្ងៃច័ន្ទទី5ខែតោឡាឆ្នាំ2020លោកដូណាល់ត្រាំត្រូវបានគេថតវីដេអូជាប់ដែលឃើញលោកបានពាក់ម៉ាស់និងលើកដៃក្រវិដាក់អ្នកគ្រប់ត្រដៃអង្គុយនៅលើកៅអីផ្នែកខាងក្រោយនៃរថយន្ត SUV ពណ៌ខ្មៅស្របពេលដែលអ្នកគ្រប់ត្រកំពុងតែស្រែកហូដោយលោកក្រវិទងជាតិអាមេរិកនិងបណ្ដាគ្រប់ត្ររូបលោកនៅខាងក្រៅមជ្ឈមណ្ឌលវិជ្ជាកម្ម យោធ wow. ាជាតិអ well, ាមេរិក Walterrit ជាមួយព្រឹត្តិការណ៍បែបនេះក្រុមអ្នកវិជ្ជាជីវៈបានត្អូញត្អែថាការធ្វើដំណើរចេញបែបនេះបានរំល وب លึกគោលការណ៍ណែនាំស្តីពីសុខភាពសាធារណៈរបស់រដ្ឋាភិបាលខ្លួនលោកផ្ទាល់ដែលដម្រូវឲ្យអ្នកជំនាញញែកខ្លួនចេញពីសហគមន៍គណៈដែលពួកគេកំពុងតែទទួលការព្យាបាលព្រោះវាអាចនឹងចម្លងរោគโควิด -19 នេះទៅអ្នកដទៃបានចំណុចការសាស្ត្រាចារ្យផ្នែកសង្គរម្បន្តនៅសាកលវិទ្យាល័យវិជ្ជាជីវៈចាញ់ Washington លោក Jean Philip បានសរសេសាបង្ហោះនៅ កក្នាក់នៃបណ្ដាញសង្គម Twitter របស់លោកយ៉ាងដូចនេះថាមនុស្សទាំងអស់ដែលនៅក្នុងយុវជនក្នុងក្រុមពេបាកបបប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំចាំបាច់ត្រូវតែធ្វើចតាលីសកម្មរយៈពេ14ថ្ងៃពួកគេអាចនឹងឈឺពួកគេអាចនឹងស្លាប់ដោយសារតែឆាក់លខោននយោបាយដែលត្រូវបានបញ្ជាដោយលោកត្រាំដែលធ្វើឲ្យជីវិតរបស់ពួកគេប្រឈមនឹងហានិភ័យខ្ពស់នៅក្នុងឆាក់លខោនដ៏ឈ្ងួតលីលានេះប្រធានយុគធាននៃក្រមសិលធម៌វិជ្ជាជីវៈនិងគោលនយោបាយសុខភាពនៃសកលវិទ្យាល័យ ខេនស៊ីលវ៉ានីតលោកសេកអេម៉ានូអែលក៏បានបណ្ដានីអំពីប្រកាសនេះថាវាជារឿងដកគួអីអាម៉ាស់ដែលបង្ខំឲ្យភ្នាក់ងារសេវាកម្មសម្ងាត់របស់លោកបើកបေါ်ជាមួយអ្នកជំនួយកូវីដ19ដែលធ្វើឲ្យពួកគេប្រឈមនឹងហានិភ័យខ្ពស់នៅក្នុងការឆ្លងមេរោគនេះគាត់បញ្ជាក់ផងដែរថាអ្នកជំនួយដែលធ្វើតេស្តវិជ្ជមានចំពោះកូវីដ19ជាទូទៅត្រូវបានគេដាក់ឲ្យនៅដាច់ដោយឡែករយៈពេល14ថ្ងៃដែលជារយៈពេលបង្ការរោគធម្មតានៃវីរុសកូវីដ19នេះដើម្បីជា រឿងចំឡងរោគទៅអ្នកតន្ត្រីចម្ងៃនេះបានសម្រាប់ប្រជាជនអាមេរិកជាង20លានអ្នកហើយខណៈដែលការឆ្លងនៅតាមបន្តការឡើងជារៀងរាល់ថ្ងៃផងដែរដែលធ្វើឲ្យចំនួនឆ្លងសរុបនៅសហរដ្ឋអាមេរិកកើនដល់ជាង7.6លានអ្នក